អូខេសួស្តីមិត្តភក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងគោរពអានស្វាគមន៍ស្វាគមន៍ថ្មីមកកាន់ Channel Car Technology ដែលជា Channel ចែកទំលែកនៅព័ត៌មានតាក់ទងទៅនឹងរថយន្តបាទវីដេអូនេះគឺខ្ញុំនឹងចែកទំលែកអ្នកនរគ្នាអំពីរបៀប Lock Boom ឬក៏បិទបូមបាទចំពោះរថយន្ត Lancer ឬក៏ប្រភេទ507ដែលមានប្រភេទដែលវាប្រើប្រាស់នៅប្រព័ន្ធតម្រោដោយប្រើប្រាស់បូមឡើងចុះឬក៏ AHC បាទអញ្ចឹងមូលហេតុចម្បងដែលយើងចាំបាច់បាទ lock boom ឬក៏បិទ boom នៅពេលដែលយន្តមុនពេលដែលយើងធ្វើការលើកឡានបាទដាក់ជើងប៉ុងឲ្យលើកឡានឡើងគឺដើម្បីការពារកុំឲ្យ error នៅប្រព័ន្ធ boom ឡើងចុះរបស់យើងផងដែរបាទអញ្ចឹងងាយស្រួលទេចំពោះរថយន្តនេះគឺមានប៊ូតុងបិទបើកនៅកន្លែងនេះអញ្ចឹងកន្លែងនេះគេដាក់សញ្ញាព្រួញឡើងលើចុះក្រោមបាទអញ្ចឹងកន្លែងនេះគឺដាក់សញ្ញាព្រួញឡើងលើចុះក្រោមមានន័យថាបូមឡើងចុះកន្លែងនេះគឺឡើងអោសមានន័យអោសគេឃើញប៊ូតុងអោសនេះមួយមកចុចវាបិទទៅណាចុចមួយផាច់មកបិទហើយបាទអញ្ចឹងចង់ដឹងថាបិទឬមិនបិទយើងមើលទៅលើតាបាទយើងអាចមើលទៅលើតាមឡូដើម្បី confirm ថាតើបូមយើងបានអោសឬក៏អន់នេះអញ្ចឹងវាចេញអសោអោសបាទឡើងបិទទៅបាទអូខេអញ្ចឹងនឹងគឺបាទអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំប្រាប់អំពីការបិទបើកនៅប្រព័ន្ធបូម AC បាទបាទគេហើយវីដេអូមួយទៀតនេះគឺខ្ញុំនឹងប្រាប់អ្នកនរគ្នាបាទអូខេអញ្ចឹងប៉ុណ្ណឹងទេអ្នកនរគ្នា